កូនម្នាក់ម្នាក់បើមានទូរស័ព្ទកាន់ក្នុងដៃគួរចេះកែចេះខៃលោកលីធ្វើរឿងល្អល្អកុំគិតតែចុចឆ្លើយឆ្លងតបតឌៀមដាមបង្កវឹកវោសង្គមបង្កើតបង្កើតតែកម្មពីទេណាកូន